បាទខ្ញុំតែងតែប្រាប់ខ្លួនឯងបាទខ្ញុំតែព្យាយាមប្រាប់ខ្លួនឯងទោះបីជាខ្ញុំសន្សំយ៉ាងណាក៏ដោយខ្ញុំមិនអាចខ្លាចជាអ្នកមានទេបាទមិនចឹងទួយសន្សំយ៉ាងណាក៏ខ្លាចជាអ្នកមានដែរអូបាទទោះបីបើសិនជាសន្សំរហូតទៅណាសន្សំរហូតបើសិនជាសន្សំអត់មាននិយោគក៏មានកើតបើសិនជាវិនិយោគតតេអត់សន្សំក៏មានអត់កើតដែរអូបាទអញ្ចឹងត្រូវវិនិយោគនិងសន្សំដល់ដំណាក់គ្នាចំពោះខ្ញុំវិនិយោគសន្សំជាដំណើរមុខក្រោយអានេះវាជាអ្វីខ្ញុំបានឆ្លងកាត់ណាវាមិនជាអ្វីដែលខ្ញុំចៃចម្លែកជឿនេះអ្វីខ្ញុំបានឆ្លងកាត់គឺខ្ញុំសន្សំដើម្បីរួចរាល់សម្រាប់ការចាប់ផ្ដើមដល់តូចតាចមួយខ្ញុំមកឈ្មោះប៊ុនផាក់គឺជាអគ្គនាយកក្រុមហ៊ុន Amazon និងជាស្ថាបនិកគេហទំព័រផ្សារ business នៅក្នុងវិស័យ technology ទេបាទយើងជា platform បញ្ជាទិញនិងដាក់លក់ទំនិញតាមបណ្ដាញ internet កើតឡើងដោយជនជាតិកម្ពុជានិងសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្នុងការបញ្ជាទិញនិងដាក់លក់ទំនិញតាមបណ្ដាញ internet ទាំងក្នុងនិងក្រៅប្រទេសឥឡូវនេះខ្ញុំជូនសំណួរទី1ងាយៗជូនលោកប៊ុនផាក់ថាអ្វីទៅដែលជាការសំសុំអ្វីទៅដែលជាការវិនិយោគបាទជាខ្លីការសន្សំគឺជាការយកប្រាក់មួយផ្នែកកញ្ចប់ថាវិការមួយផ្នែកដែលនៅសេសសល់អំពីចំណាយបាទយើងមានចំណូលមកយើងកាត់ទៅលើចំណាយយើងមានកញ្ចប់ថាវិការមួយបាទអញ្ចឹងកញ្ចប់ថាវិការនោះគឺបងប្អូនភាគច្រើនគឺយកវាទៅសន្សំបាទតាមរយៈការដាក់នៅធនាគារបាទគឺស្ថានមីក្រូហើយវិធុឬក៏នៅផ្ទះរបស់ខ្លួនឯងប្រាក់ទាំងអស់នេះគេហៅថាប្រាក់សន្សំបាទហើយប្រាក់វិនិយោគគឺជាការយកប្រាក់ដូចគ្នាបាទជាការយកកញ្ចប់ថវិកាដូចគ្នាប៉ុន្តែជាលក្ខណៈទ្រង់ទ្រាយធំមួយដើម្បីទៅធ្វើការដាក់ទុនបាទដាក់ទុនទៅលើបាទវាអាចមានទិញទីផ្សារពីហ៊ុនបាទវាអាចមានទិញហ៊ុនរបស់ក្រុមហ៊ុនឬក៏ទៅបង្កើតអាជីវកម្មខ្នាតតូចឬមធ្យមដោយខ្លួនឯងក៏ហៅថាការវិនិយោគដែរបាទអញ្ចឹងចំណុចខុសគ្នាគឺនៅត្រង់កន្លែងហ្នឹងមួយទៀតតើការសន្សំលុយនិងការយកលុយទៅវិនិយោគមួយណាចំណេញជាងបើនិយាយអំពីការចំណេញប្រកបណាស់ការវិនិយោគវាទទួលបានប្រាក់ចំណេញច្រើនជាងបាទបាទពីព្រោះការវិនិយោគវាទាមទារឲ្យយើងយកប្រាក់ទៅដាក់នៅអាជីវកម្មរបស់យើងបាទជាទូទៅគឺគេហៅថាភាគលាភដែលបានមកពីការវិនិយោគដែលយើងហៅថា return on investment ហ្នឹងគឺវាច្រើនដងបាទវាច្រើនដងជាជាងការសន្សំពីព្រោះការសន្សំបើសិនជាយើងអត់យកវាទៅសន្សំនៅគ្រឹះស្ថានធនាគារឬក៏គ្រឹះស្ថានហិរញ្ញវត្ថុទៀតសោតបើនៅតែផ្ទះគឺវានៅតែហ្នឹងវាអត់ចេះកាត់កូនកាត់ចៅទេបាទអញ្ចឹងបើសិនជាយើងសន្សំហើយយើងយកដាក់តាមពិតការសន្សំប្រាក់នៅក្នុងធនាគារក៏ជាការវិនិយោគមួយដែរបើយើងអត់អាចយើងអាចវាមិនជាពាក្យពេចពីរដែលដាច់ដោយឡែកពីគ្នាទេអូបាទការសន្សំគឺជាមូលដ្ឋានគ្រឹះនៃការវិនិយោគអូពេលដែលយើងដឹងគោលការណ៍នៃការសន្សំទៅយើងអាចនឹងយកប្រាក់វាទៅការវិនិយោគបានអញ្ចឹងការសន្សំហើយនឹងការវិនិយោគវាអត់អាចឃ្លាតឆ្ងាយពីគ្នាទេដល់តែយើងចេះសន្សំសិនទើបយើងអាចទៅធ្វើការវិនិយោគបានពេលដែលយើងធ្វើការវិនិយោគប្រាក់ចំណេញដែលបានមកពីការវិនិយោគដែលយើងហៅថាភាគលាភហ្នឹងយើងមានត្រឡប់មកយើងវិញហើយអញ្ចឹងបើសិនជាយើងអត់ចេះសន្សំទេយើងអត់អាចយកប្រាក់វិនិយោគបន្តទៅធ្វើការវិនិយោគបន្តហើយបង្កើតប្រាក់ចំណូលបានជាងទីទេអញ្ចឹងមុននឹងធ្វើការវិនិយោគយើងដឹងពីមូលដ្ឋានគ្រឹះនៃការសន្សំជាមុនសិនឥឡូវគេហៅថាពេញនិយមដែរលេងតុងទីនអីចឹងដែរអាហ្នឹងហៅថាជាការវិនិយោគឬក៏ជាការសន្សំពោះយើងមើលឃើញច្រើនណាលេងច្រើនតាមស្ថាប័នរដ្ឋអីក៏ចំពោះខ្ញុំគិតថាវាជាការបណ្ដាក់គ្នាទៅវិញទៅមកទេប៉ុន្តែជាបបខ្ញុំផ្ទាល់ណាខ្ញុំមកលើកទឹកចិត្តទាំងអស់គ្នាទៅលេងតុងទីនទេពីព្រោះទី1វាជាលបែងគេហៅវាថាជាលបែងតុងទីនទោះបីជាយើងយកប្រាក់របស់អ្នកដទៃមកធ្វើការបដិបត្តិការទៅលើក្រុមហ៊ុនឬក៏ទៅលើអាជីវកម្មរបស់ខ្លួនក្នុងរយៈពេលខ្លីមួយក៏ដោយប៉ុន្តែអាប្រាក់ការទាំងអស់ហ្នឹងគឺវាច្រើនដងជាធនាគារទៅទៀតហើយអ្វីដែលសំខាន់នេះគឺយើងមានហានិភ័យខ្ពស់មែនតើពីព្រោះថាវាអត់មានគ្រឹះស្ថានឬក៏អង្គភាពណាមួយទៅធ្វើការធានាទៅលើមេតុងទីនហ្នឹងទេអ្នកឯងគាត់កាន់លុយមកយើងគាត់មិនមែនជាស្ថាប័នធនាគារទេអញ្ចឹងទីមួយគាត់ខុសបាត់ហើយដែលថាគាត់មិនមែនជាស្ថាប័នធនាគារគាត់តែគាត់អាចរៃអង្គថាវិការពីមនុស្សច្រើនអ្នកលើសពី30អ្នកអញ្ចឹងគាត់យកអាប្រាក់ហ្នឹងមកគឺវាខុសច្បាប់បាត់ហើយបាទអញ្ចឹងអត់ទៀមទីឲ្យអ្នកទាំងនេះទៅលេងតុងទីនទេតែអង្គអាចយកធ្វើការសន្សំទៅលើម៉ាស៊ីន ATM បាទទៅតាមស្ថាប័នធនាគារពីស្ថានមីក្រូហិរញ្ញវត្ថុផ្សេងៗដែលអ្នកទាំងនេះត្រូវការអ្នកទាំងអាចបកយកមកធ្វើការប្រាប់ប្រាប់បានបើសិនជាយើងនិយាយអំពីការសន្សំគួរសន្សំយ៉ាងម៉េចឲ្យវាមានសុវត្ថិភាពហើយចំណេញបាទចំពោះការសន្សំខ្ញុំចាត់ទុកវាជាខ្ញុំមានពាក្យ3ចែកអំដែងទៅកាន់អ្នកទាំងអស់គ្នាបាទបើចំណុចទី1គេហៅថាធានារ៉ាប់រងហិរញ្ញវត្ថុបាទបាទធានារ៉ាប់រងហិរញ្ញវត្ថុនៅកន្លែងនេះខ្ញុំមិនចង់បង្ហាញប្រាប់អ្នកទាំងអស់គ្នាថាវាអ្នកនេះត្រូវទិញកញ្ចប់ធានារ៉ាប់រងពីក្រុមហ៊ុនធានារ៉ាប់រងទេបាទបាទធានារ៉ាប់រងហិរញ្ញវត្ថុវាជាកញ្ចប់ថវិកាមួយដែលអ្នកទាំងអស់គ្នាត្រូវមានដើម្បីធានាខ្លួនឯងថាយើងអាច
បន្តជីវិតទៅមុខទៀតឬក៏តើអ្នកអាចរស់រានឬក៏អាចប្រើប្រាស់បានតែពេលមានអាសន្នអូបាទអញ្ចឹងធានារ៉ាប់រងហិរញ្ញវត្ថុហ្នឹងគេមានរូបមន្តក្នុងការគិតរបស់គេបាទអញ្ចឹងធានារ៉ាប់រងហិរញ្ញវត្ថុស្មើនឹងប្រាក់បៀវត្សឬក៏ប្រាក់ចំណូលប្រចាំខែរបស់អ្នកនរគ្នាបាទគុណជាមួយនឹង3ដងទៅ6ដងបាទឧទាហរណ៍បើសិនជាអ្នកនរគ្នាមានប្រាក់ចំណូលឬក៏ប្រាក់បៀវត្សណា300ដុល្លារក្នុងមួយខែបាទអញ្ចឹងអ្នកនរគ្នាត្រូវមាន900ដុល្លារឬទៅ1500ដុល្លារសម្រាប់ទុកសកួរនេះគឺប្រាក់សកួរសម្រាប់អ្នកនោះត្រូវតែមានមកឲ្យប្រាំងដອດបាននេះត្រូវតែមានជាប់ខ្លួនជានិច្ចបាទក្នុងករណីដែលអ្នកនោះឈឺស្កាត់ក្នុងករណីដែលអ្នកនរគ្នាមានបញ្ហាផ្នែកសុខភាពឬក៏អ្នកនោះមានអសន្នណាមួយតើនេះត្រូវយកប្រាក់ហ្នឹងយកមកធ្វើការប្រប្រាស់អញ្ចឹងមកជីវិតរបស់អ្នកនោះត្រូវតែមានប្រាក់ប៉ុណ្ណឹងអត់អាចអស់ពីខ្លួនទេអញ្ចឹងប្រាក់ទាំងអស់ហ្នឹងគេហៅថាធានារ៉ាប់រងហិរញ្ញវត្ថុអូបាទអញ្ចឹងពេលដែលអ្នកនោះមានប្រាក់ធានារ៉ាប់រងហិរញ្ញវត្ថុហ្នឹងហើយតើនេះទៅបន្តសន្សំទៀតបាទមិនយកអានេះទៅវិញយកហ្នឹងណាអានឹងត្រូវមានជាប់រហូតបន្តទៅសំទៅមុខទៀតរហូតដល់អ្នកនេះមានចំនួនទឹកប្រាក់រហូតដល់20ទៅ30ដងនៃប្រាក់ពីវត្តរបស់អ្នកនេះបាទឧទាហរណ៍តែអ្នកនេះមានចំណូល200ដុល្លារក្នុងមួយខែបាទអញ្ចឹងអ្នកនេះត្រូវមាន2000ទៅ3000ដុល្លារបាទអញ្ចឹងប្រាក់នេះគេហៅគេគេហៅថាសុវត្ថិភាពហិរញ្ញវត្ថុបាទមិញគេហៅថាធានារ៉ាប់រងហិរញ្ញវត្ថុឥឡូវគេហៅថាសុវត្ថិភាពហិរញ្ញវត្ថុមានន័យថាតែនេះត្រូវមានប្រាក់ទាំងនេះដើម្បីរក្សាសុវត្ថិភាពអ្នកនេះបាទមានន័យថាពេលដែលអ្នកនេះបាត់បង់ការងារបាទពេលនេះឈឺស្កាត់រយៈពេលវែងបាទពេលដែលអ្នកនរគ្នាអាជីវកម្មបរាជ័យអ្នកនរគ្នាតែមានកញ្ចប់ថវិកា2000ទៅ3000ដុល្លារនេះសម្រាប់សង្គ្រោះខ្លួនឯងឲ្យអ្នកនរគ្នាចាយវាយក្នុងរយៈពេល3ទៅ6ខែបាទបាទអញ្ចឹងអាប្រាក់ទាំងអស់នេះអាចដកបានប៉ុន្តែមិនមែនដកទៅរកស៊ីទេហើយក៏មិនមែនដកទៅវិនិយោគដែរបាទបាទសម្រាប់តែការពារខ្លួនឯងទេសម្រាប់តែត្រូវការចំណាយទៅលើមធ្យោបាយធ្វើដំណើរឬក៏លើចំណាយចាំបាច់មួយចំនួនដូចជាការហូបចុកការស្លៀកពាក់ការស្នាក់នៅជាដើមបាទលើសពីនឹងទៀតគេហៅសេរីភាពហិរញ្ញវត្ថុហើយមានន័យថាអ្នកនរគ្នាអាចយកអាហ្នឹងប្រាក់លើសពី20ទៅ30ដងនៃប្រាក់ចំណូលប្រចាំខែឬប្រាក់បៀវត្សទៅអ្នកនរគ្នាហ្នឹងអាចយកទៅធ្វើការវិនិយោគបានហើយបាទប៉ុន្តែអ្នកឲ្យត្រូវមើលដែរថាអាជីវកម្មមួយណាដែលអ្នកធ្វើការវិនិយោគបាទមានថាបើសិនជាអ្នកនរគ្នាយកអាហ្នឹងទៅធ្វើការទិញដីបាទឬក៏ធ្វើការទិញផ្ទះដែលមានចំនួនរាប់ម៉ឺនដុល្លារប៉ុន្តែប្រាក់ដែលអ្នកនរគ្នាមានមិនគ្រប់គ្រាន់សម្រាប់ទិញទេតែអាចទៅយកខ្ចីពីធនាគារបន្ថែមដើម្បីធ្វើការទិញដីដើម្បីធ្វើការទិញផ្ទះអញ្ចឹងវាជាទ្រព្យដែរទាំងអស់គ្នាខ្ញុំមានពាក្យពេចន៍មួយចង់ប្រាប់ដាំណាត្រូវចែកឲ្យច្បាស់ពីបំណុលបាទនិងទ្រព្យបាទបើពេលខ្លះឡានវាជាបំណុលបាទខ្ញុំឲ្យនិយមន័យបំណុលនិងទ្រព្យឯងរឿងស្រួលយល់មែនទេបំណុលគឺលុយកាន់តែឆ្ងាយចេញពីយើងបាទពេលដែលយើងយកអាហ្នឹងរបស់ហ្នឹងមកយើងអត់ដឹងថាវាជាបំណុលឬក៏វាជាទ្រព្យទេប៉ុន្តែបើសិនជាយកមកដាក់ក្បែរខ្លួនហើយលុយវាចេញឆ្ងាយពីយើងខ្ញុំកាត់ថាវាជាបំណុលបាទឧទាហរណ៍ឡានជាបំណុលបាទឧទាហរណ៍អ្នកនេះត្រូវចំណាយទៅលើការចតឡានចំណាយទៅលើការថែទាំឡានការលាងឡានចាក់សាំងទាំងអស់ហ្នឹងសុទ្ធតែជាចេញពីក្បែរខ្លួនឯងទាំងអស់អាហ្នឹងវាជាបំណុលវិញប៉ុន្តែបើសិនជាទិញឡានមកយកមករត់តាក់ស៊ីគឺយកមកជួលវិញអាហ្នឹងវាជាទ្រព្យវិញអូបាទបើពោះជួលទៅវាបានប្រាក់មកដើម្បី support ដើម្បីគ្រប់គ្រងការរស់នៅរបស់អ្នកនរគ្នាអញ្ចឹងនិយមន័យគឺសំខាន់វាសំខាន់មែនទែនតែនេះគិតឲ្យច្បាស់ថារបស់ណាជាទ្រព្យរបស់ណាជាបំណុលវាតកតងអីទៅនឹងលោកមានប្រសាសន៍មុននឹងថាជាមូលដ្ឋានគ្រឹះនៃការសន្សំ3ហ្នឹងឬក៏ផ្សេងពីហ្នឹងមូលដ្ឋានគឺនៃការសន្សំយើងដឹងអំពីចំនួនលុយដែលយើងត្រូវសន្សំបាទអញ្ចឹងដឹងអំពីគោលការណ៍ដឹងអំពីរូបមន្តនៃការសន្សំមានន័យថាពេលដែលយើងមានលុយមកនេះតើយើងត្រូវសន្សំវាយ៉ាងម៉េចបាទបងប្អូនប្រជាពលរដ្ឋយើងភាគច្រើនគឺគាត់លុយដែលបានជាចំណូលរបស់គាត់គាត់កាត់ចំណាយគាត់កាត់ទៅលើការហូបចុកគាត់កាត់ទៅលើការកំសាន្តគាត់កាត់ទៅលើរឿងមួយចំនួនដែលគាត់ត្រូវការចាំបាច់ណាអញ្ចឹងសល់ប៉ុន្មានគាត់យកសន្សំអញ្ចឹងជាទូទៅការសន្សំវាអត់ទៀងទេជួនកាលបើសិនជាគាត់អត់មានគាត់អត់សន្សំហ្មងបាទអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងនេះមានកម្រិតដាច់នឹងទេខ្ញុំចង់ឲ្យនេះកាត់លុយដែលត្រូវសន្សំសិនបើយកទៅចាយអពីព្រោះថាបើនិយាយពីចំណាយអ្វីក៏ត្រូវចាយដែរបាទគិតទៅដល់រឿងអីត្រូវចាយទិញទឹកដោះគោឲ្យកូនក៏ចាយជួនកាលទៅទូកាត់សុកសឹកទៅដូរកង់ឡានមួយហ្នឹងអស់លុយមួយខែនឹងប្រដាយអត់បានលុយសន្សំប្រដាយអញ្ចឹងអ្នកនរនេះត្រូវកាត់សិនព្រោះថាលើនេះដាក់គោលការណ៍ថាខ្ញុំសន្សំ 20% នេះប្រាក់ចំណូលរបស់ខ្ញុំអញ្ចឹងដកឲ្យ 20% យកទៅសន្សំសិនសល់ប៉ុន្មានខ្ញុំយកទៅចាយបាទអូបាទអរគុណចា៎ហ្នឹងជាមូលដ្ឋានគ្រឹះនៃការសន្សំបាទបាទចំពោះបញ្ហានេះខ្ញុំធ្វើការវិភាគពីជ្រុងរបស់ខ្ញុំដែលជាអ្នកជំនួយព្រោះខ្ញុំមិនមែនជានិយាយទៅមិនជាបុគ្គលិកជំនាញជំនាញគេឬក៏ក្នុងវិស័យហិរញ្ញវត្ថុឬអ្នកចា៎ថាអ្នកជំនាញផ្នែកហ្នឹងឯណាបាទអញ្ចឹងការកំណត់ភាគរយដែលគេឲ្យការ
ទៅលើអនុធានរបស់បងហ្នឹងគឺវាអាស័យទៅលើយុទ្ធសាស្ត្រគាត់យកលុយទៅផ្ញើបាទគាត់យកលុយទៅផ្ញើហើយគាត់បាន 6-7% បាទពេលខ្លះគេអាចហៀនដល់ 8% គ្រីស្តង់ដែរមីក្រូហិរញ្ញវត្ថុខ្លះណាបាទឲ្យចាប់ប្រាក់ច្រើនបាទអញ្ចឹងការកំណត់ទាំងអស់នេះវាប្រៀបដូចជាការកំណត់តម្លៃទំនិញអញ្ចឹងបាទបើវាអត់ base វាអត់យោងទៅតាមដើមទុននេះវាអាស្រ័យទៅលើយុទ្ធសាស្ត្រទីផ្សាររបស់គេបាទគេកំណត់គោលដៅ positioning ខ្លួនឯងហ្នឹងក្នុងកម្រិតណាបើសិនជាគេចង់ការប្រាក់ទៅកាន់ប្រជាកសិករនៅតាមខេត្តឧទាហរណ៍ណាអញ្ចឹងគាត់មានដីធ្លីគាត់មានស្រែចម្ការគាត់អាចយកអាដោះហ្នឹងយកទៅតម្កល់នឹងធនាគារអញ្ចឹងគាត់បានមានប្រាក់ចៅថាឯកសារនានាដែលជាតម្រូវការក្នុងការទទួលប្រាក់ឥណទានហ្នឹងឬក៏ការយកទៅដាក់ហ្នឹងគឺវាអត់មានអីស្មុគស្មាញទេអញ្ចឹងគាត់អាចយកប្រាក់ចំណូលបានច្រើនដូចគ្នាបាទអញ្ចឹងចំពោះខ្ញុំយល់ថា5ទៅ10ឆ្នាំខាងមុខទៀតវាកើនឡើងខ្ញុំគិតថាវាកើនឡើងពីព្រោះតម្រូវការបងត្រូវយល់ថាលុយដែលបងយកទៅដាក់នៅធនាគារធនាគារយកលុយទៅឲ្យអ្នកដែលមានតម្រូវការផ្នែកទានខ្ចីបាទហើយហេតុអីបានគេខ្ចីដោយសារតែគេយកអាហ្នឹងទៅពង្រីកអាជីវកម្មរបស់គេបាទអញ្ចឹងគេហ៊ានឲ្យរហូតដល់ 10% ជាងក្នុងមួយឆ្នាំមកបាទព្រោះអីគេយកអាហ្នឹងទៅពង្រីកធនាគារទៅពង្រីកអាជីវកម្មដោយសារអីតើបងត្រូវយល់ខ្ញុំចង់បងឲ្យបើឲ្យបើកចិត្តឲ្យទលាយតិចណាដើម្បីទទួលយកអ្វីដែលថ្មីបងត្រូវយល់ថាហេតុអីបានគេហ៊ានឲ្យប្រាក់ការរហូតដល់ 10% ជាងក្នុងមួយឆ្នាំទៅឲ្យធនាគារហើយធនាគារមកឲ្យអានឹងតែ 6-7% ទេបាទប្រកបណាស់វាជា business របស់គេអានឹងប៉ុន្តែបងត្រូវយល់ថាតើវាចាំបាច់ទេដែលបងត្រូវយកអានឹងទៅដាក់ធនាគាររហូតដល់5-10ឆ្នាំនេះបាទចុះបើសិនជាបងបង្កើតនៅអាជីវកម្មណាមួយឧទាហរណ៍ថាបងបង្កើតបងធ្វើស្រែចម្ការនៅផ្ទះរបស់បងចុះបើចំណាយចំណូលតែ200ឬ300ដុល្លារក្នុងមួយខែក្នុងដីប្រមាណការ៉េហ្នឹងបាទអញ្ចឹងពីយោបល់របស់ខ្ញុំបងយកបាច់យកអានឹងទៅដាក់ធនាគារទេយើងធ្វើការពីប្រហែលណាប៉ុន្តែឲ្យបងគិតឲ្យយល់បន្តិចព្រោះអានេះវាជាចំណេះទូទៅការយល់ឃើញចំពោះលុយបាទពីព្រោះថាយើងអត់អាចទៅធ្វើទិសកលលុយរហូតទេយើងឃ្លើជាម៉ាស៊ីនផលិតលុយវិញបាទអញ្ចឹងខ្ញុំប្រាប់បងធ្វើម៉េចឲ្យខ្លះជាម៉ាស៊ីនផលិតលុយបងត្រូវយកលុយដែលបងរៀបនឹងយកទៅដាក់នៅកន្លែងនេះបងយកមកបង្កើតអាជីវកម្មមួយដែលមានហានិភ័យទាបបំផុតបាទអាចដាំស្មៅអាចដាំស្ពៃអាចដាំអីក៏បានដែរក្នុងកន្លែងរបស់ហ្នឹងបន្ទាប់បងមានអាជីវកម្មមួយអញ្ចឹងបងដើម្បីពង្រីកអាជីវកម្មរបស់បងបងត្រូវការលុយត្រូវការទុនបន្ថែមបាទអញ្ចឹងបងអាចទៅសហការជាមួយដៃគូឬក៏យកអាហ្នឹងទៅប្រាប់ធនាគារហ្មងធនាគារក៏គេវិនិយោគដែរបាទបើមិនជាយើងអាជីវកម្មខ្នាតតូចឬមធ្យមដែលត្រូវការដាំទុនបន្ថែមយកអាហ្នឹងយកទៅដាក់ធនាគារដើម្បីយកលុយមកមកធ្វើការពង្រីកអាជីវកម្មដែលមានស្រាប់បាទឃើញទេត្រូវគិតប្រជាមកវិញយើងអាចយកលុយធនាគារឲ្យគេខ្ចីដើម្បីយកទៅពង្រីកអាជីវកម្មរបស់គេទេបាទយើងយកលុយដែលយើងរៀបនឹងដាក់ហ្នឹងទៅបង្កើតអាជីវកម្មមួយហើយយកអាជីវកម្មយកដាក់ធនាគារគេឲ្យលុយមកទៅពង្រីកអាជីវកម្មវិញអញ្ចឹងអាជីវកម្មរបស់យើងកាន់តែធំទៅធំទៅធំទៅអានេះគឺជាផ្នែកកំណត់របស់អ្នកមានសន្លោះល្អបាទមនីបាទបាទទី1ខ្ញុំចង់ជំរាបឈ្មោះអីគេបងមនីមនីចាញ់វាមនីតិចចេញមនីចេញមនីការវិនិយោគមិនប្រកបតខ្លះជាអ្នកមានទេបាទហើយឱកាសនៃការប្រជាជាតិច្រើនវាអាស្រ័យទៅលើវិស័យនៃការវិនិយោគខ្ញុំតែងតែធ្វើការប្រៀបធៀបថាជ្រើសរើសវិស័យវិនិយោគត្រូវប្រៀបដូចជាការចាប់បៀត្រូវអញ្ចឹងបាទចេះលេងបៀចាប់បៀត្រូវអាហ្នឹងគឺវាអាស្រ័យល្អហើយប៉ុន្តែមិនប្រកាសថាចាប់បៀត្រូវវាយបានឈ្នះហេបាទមានន័យថាយើងវិនិយោគនៅក្នុងវិស័យដែលត្រឹមត្រូវប៉ុន្តែនៅក្នុង businessbusiness នៅក្នុងវិស័យបោកអ៊ុតទីហោះអញ្ចឹង business ច្រើនណាស់អញ្ចឹងបើសិនជារឿង business ខុសនោះទូបីវិស័យនឹងត្រូវក៏ដោយក៏បរាជ័យដែរអូបាទអញ្ចឹងគុំធ្វើការយកច្រឡំដែរមិនដឹងថាមានគូប្រកួតប្រជែងច្រើនឬក៏យ៉ាងម៉េចតង់ចំណុចហ្នឹងវាអាចជួនកាលមកពី business ឬទៅទាំងវិស័យ technology ទីហោះណាអញ្ចឹងវាមានច្រើនមានវេទិកាតែលក់មានវេទិកាជួសជុលមានវេទិកាអីផ្សេងៗអញ្ចឹងអញ្ចឹងបើសិនជាជ្រើសទៅលើអាជីវកម្មមួយដើម្បីធ្វើការវិនិយោគបាទគេមើលទៅលើកម្រិតហានិភ័យរបស់វាបាទពីព្រោះអាជីវកម្មណាក៏មានហានិភ័យដែរលក់ដំបៅក៏មានហានិភ័យដែរប៉ុន្តែគាត់ថាលក់ដំបៅវាហានិភ័យទៀតបើយ៉ាងកំសុចណាស់វាខាតដំបៅមួយថ្ងៃហ្នឹងទេប៉ុន្តែបើសិនជាវិនិយោគទៅលើអីគេផលិតកម្មទៅលើវិស័យ technology អញ្ចឹងទាមទារឲ្យមានការហានិភ័យខ្ពស់ប៉ុន្តែអាភាកលៀបដែលបានពីការហានិភ័យហ្នឹងវាខ្ពស់ដូចគ្នាពីការវិនិយោគវាខ្ពស់ដូចគ្នាអញ្ចឹងវាអាស្រ័យទៅយើងថ្លើមធំប៉ុណ្ណាទេដូចខ្មែរយើងចំណាំនិយាយថាទូកធំក្តោងធំដូចគ្នាវិនិយោគធំបរាជ័យក៏ធំដែរអញ្ចឹងសំណួរបោះទៅសំណួរវិញសួរថាដឹងហើយតើការវិនិយោគអាចខ្លះជាអ្នកមានវាអាចខ្លះជាអ្នកមានប៉ុន្តែវាមិន 100% ទេឱកាសក្នុងការបរាជ័យក៏មានច្រើនដូចគ្នាដែរបាទអញ្ចឹងធ្វើម៉េចទៅអាចធ្វើការវិនិយោគបានហ៊ានធ្វើការវិនិយោគបានទី1គេហៅការជំរុញទឹកចិត្តដែលខ្ញុំខ្លួនឯងជា motivational speaker ជាការជួយនិយាយលើកទឹកចិត្តគេបាទអញ្ចឹងទៅលើអាជីវកម្មគេគិតទៅដល់លទ្ធផលអាក្រក់បំផុតដែលអាចកើតឡើងបាទព្រោះថាបើសិនជា
បរាជ័យបរាជ័យអាជីវកម្មមួយហ្នឹងតើខ្ញុំខាតអស់ប៉ុន្មានមួយដែលខាតអស់$50,000រយៈពេល1ឆ្នាំអញ្ចឹងបើសិនជាយើងខាត $50,000ហើយយើងចាយពេលអស់1ឆ្នាំយើងហ៊ានធ្វើវាយើងធ្វើវាទៅបាទដោយសារមិនឲ្យតែយើងអាចហានិភ័យវាដឹងតែមានឯងបាទប៉ុន្តែឲ្យតែយើងអាចគ្រប់គ្រងនៅហានិភ័យនឹងបានគ្រប់គ្រងនៅបរិយាកាសគ្រប់គ្រងនៅផលអវិជ្ជមានដែលបានមកពីហានិភ័យនឹងបានយើងធ្វើការសាកល្បងទេបាទបើបើសិនជារស់ស៊ីអត់សាកល្បងទេបើសិនជាចង់សុខភាពអូខេយកលុយដាក់ទីគេសន្សំបាទមួយអត់ខុសទេបាទហើយមនុស្សវាច្រើនគេធ្វើអញ្ចឹងប៉ុន្តែបើសិនជាចង់មានផ្លូវកំណត់ហួសពីលើអានឹង sing outside the box បាទមាន 3% នៃជំងឺពិភពលោកដែលមានកំណត់អញ្ចឹងគេយកប្រាក់ដែលគេមានទៅធ្វើការវិនិយោគហើយវាមកជាមួយនឹងហានិភ័យដូចគ្នាបាទឲ្យតែយើងចេះគ្រប់គ្រងហានិភ័យថាហានិភ័យប៉ុណ្ណឹងយើងអាចទៅមួយវារួចអានឹងយើងចាប់បានធ្វើវាទៅបាទអរគុណអមិញលោកមានប្រសាសន៍អំពីការសន្សំយើងមានមូលដ្ឋានគ្រឹះនឹងមានអីអីទៅក្នុងការសន្សំដោយឡែកយើងក៏លើកមកការវិនិយោគវិញតើយើងត្រូវមានអ្វីជាមូលដ្ឋានគ្រឹះក្នុងការធ្វើការវិនិយោគបាទមូលដ្ឋានគ្រឹះទី1គឺការសន្សំហ្នឹងឯងបាទ Warren Buffett គាត់ជាមហាសេដ្ឋីលេខ3បាទលើពិភពលោកពីមុនគាត់លេខ2តែលើគាត់ធ្លាក់លេខ3មកលេខ1គឺ Jeff Bezos ហើយស្ថាបនិក Amazon លេខ2 Bill Gates ខាង Microsoft ហើយលេខ3គឺ Warren Buffett ហ្នឹងឯង Warren Buffett គាត់គឺជាបេដាលេងហ៊ុនឯងមានគាត់ចេះមើលតិចនិចគាត់ចេះមើល flow គាត់ចេះមើលភីហ៊ុនតែញភីហ៊ុនណាចំណេញពេញព្រោះនៅណាខាននឹងជឿគាត់ជាបេដាវិនិយោគហើយបាទអញ្ចឹង Warren Buffett គាត់និយាយថាវិធីសាស្ត្រតែមួយគត់ដើម្បីខ្លាយជាអ្នកមានបានគឺសន្សំនិងវិនិយោគបាទប៉ុន្តែមិនមែនសន្សំវិនិយោគចាប់ឯណាសន្សំវិនិយោគសន្សំវិនិយោគសន្សំវិនិយោគអឺឬប្រព័ន្ធមានតែមួយហ្នឹងឯងបាទអញ្ចឹងការសន្សំនៃការវិនិយោគមិនជាផ្លូវពីរផ្សេងគ្នាទេបាទវាជាផ្លូវតែមួយអូវាជាផ្លូវតែមួយយើងត្រូវរៀនសន្សំហើយយើងទៅធ្វើការវិនិយោគបាទពេលដែលបានភាកលៀបពីការវិនិយោគយើងសន្សំវាទុកមួយផ្នែកយើងទៅធ្វើការវិនិយោគទៀតបាទហើយជាទូទៅអ្នកដែលគាត់មានកម្រិតអញ្ចឹងគាត់ធ្វើអីក៏សុបាយដែរបាទហើយគាត់ជាទូទៅគាត់មានប្រភពចំណូលរបស់គាត់ច្រើនយ៉ាងហោចណាស់ក៏មាន6ប្រភពចំណូលដែរអ្នកដែលគាត់ខ្លាំងហើយវិនិយោគព្រោះគាត់ជាអ្នកវិនិយោគគាត់មិនមែនជាអ្នក operate ក្រុមហ៊ុនមួយទេឬគាត់ទៅលើអាជីវកម្មមួយឯងគាត់ឲ្យអ្នកជំនាញធ្វើការងារជំនាញហើយគាត់យកលុយទៅដាក់ជាមួយគេបាទមានថាគេទូកមួយគេចេញទៅហើយយើងទៅមួយគេទៅគេទៅមួយគេចំណេញមួយគេទៅប៉ុន្តែយើងត្រូវមើលដែរថាអាជីវកម្មមួយហ្នឹងវាវាស័ក្តិសមនឹងយើងអត់ឥឡូវឧទាហរណ៍ថាយើងដឹងថាវិស័យ technology ឧទាហរណ៍ថាក្រុមហ៊ុនយ៉ាមួយចំនួនដូច Alibaba ដូច Uber គេឡើងរាប់ពាន់លានដុល្លារ company ណាបាទអញ្ចឹងយើងក៏ចង់យើងជ្រោឈាមណាថាចាំឃើញគេចំណេញច្រើនឃើញគេចំណេញច្រើនដូច SoftBank បាទ Sun ហ្នឹងគឺវិនិយោគទៅលើ Alibaba ឆ្នាំ1999កាប់កាត់99ឆ្នាំ2000គាត់វិនិយោគមក20លាន Rate on invest return on investment មានន័យថាភាគលៀបដែលបានពីការវិនិយោគទៅលើ Alibaba កាលពី20ឆ្នាំមុនហ្នឹងគឺ4000ដងបាទអញ្ចឹងវា4000ដង4000ដងគឺវាច្រើនណាស់វាច្រើនមែនទែនអញ្ចឹងសួរថាតើបើសិនជាយើងជា Sun នៅក្នុង20ឆ្នាំមុនតើយើងធ្វើការវិនិយោគធ្វើការ check ណាអត់បាទការចំណងហ្នឹងណាអញ្ចឹងវាអាស្រ័យទៅលើការសម្រេចចិត្តរបស់យើងហើយទំហំទឹកលុយរបស់អ្នកនរគ្នាហើយនឹងថ្លើមរបស់អ្នកនរគ្នាធំប៉ុណ្ណាបាទបើសិនជាចង់ថាអូខ្ញុំយើងខ្លាចដែរហានិភ័យខ្ញុំធំរោគបានធំរោងបានធំកលាស់ហើយយ៉ាងកំធុញណាបើបរាជ័យខ្ញុំខាតអស់ពាក់កណ្ដាលបាទអញ្ចឹងអាហានិភ័យយឺតទៀតអញ្ចឹងអាភាកលៀតដែលបានធ្វើការវិនិយោគរបស់យើងហ្នឹងក៏ត្រូវទៀតជានឹងដែរឧទាហរណ៍ថាឲ្យកំលោបើសិនជាខ្ញុំថា business មួយនេះខ្ញុំចំណេញ 20% ឬក៏ចំណេញ 8%អូខេ 8% ចំណេញគួរអ្វីដែលគួរចំណេញណាបើសិនជាចំណេញ 10% កាន់តែល្អ 12% កាន់តែល្អ 20% កាន់តែល្អ 50% កាន់តែល្អទៀតបាទអញ្ចឹងអាកាន់តែល្អហ្នឹងហើយវាធ្វើឲ្យយើងជ្រៀតទៅលើហានិភ័យកាន់តែខ្ពស់ដូចគ្នាបាទអញ្ចឹងបើសិនជាទំហំទឹកលុយប៉ុណ្ណឹងឯងដែលយើងមានឲ្យខ្ញុំបានចេញមុនអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានត្រឹមតែមកធានារ៉ាប់រងហិរញ្ញវត្ថុទេមានថា3ទៅ6ដងនៃប្រាក់បៀវត្សប្រចាំខែបងអ្នកទាំងអស់គ្នាទេកុំគួរវិនិយោគបាទទុកអានឹងជាប្រាក់សកូបាទពេលដែលអ្នកនរគ្នាមានលុយបាទចាប់ពី20ទៅ30ដងនៃប្រាក់ចំណូលប្រចាំខែបងអ្នកនរគ្នាអ្នកទាំងអស់គ្នាទុកវាឲ្យធ្វើការវិនិយោគទៅលើវិស័យតូចតាចដែលអ្នកនរគ្នាអាចធ្វើបានដោយខ្លួនឯងណាប៉ុន្តែបើសិនជាវិនិយោគដាក់គេមានថាយើងផ្ញើប្រេងវាសនាលុយរបស់យើងទៅលើគេហើយបាទអញ្ចឹងយើងប្រាក់ចំណូលច្រើនដងដែលយើងវាហៅថាសេរីភាពផ្នែកហិរញ្ញវត្ថុហ្នឹងយើងអត់ពឹងលុយនឹងទេអញ្ចឹងកុំខ្ចីលុយពីណាមកយកមកធ្វើការវិនិយោគព្រោះការវិនិយោគគឺជាអ្វីដែលសេសសល់ពីយើងទៅហើយយើងចាប់ដើមធ្វើការវិនិយោគដោយសារតែយើងចង់បង្កើនប្រាក់ចំណូលបន្ថែមប៉ុណ្ណឹងមិនមែនថាខ្ចីលុយធនាគារមកហើយមិនប្រកបទៀតអ្វីដែលបានពីការវិនិយោគមិនគ្រប់នឹងបង់ធនាគារផងក៏មិនដឹងបាទអញ្ចឹងណាអញ្ចឹងធ្វើការពិចារណាឡើងវិញដែរពេលខ្លះយើងធ្វើការវិនិយោគយើងធ្វើការជ្រើសរើសរបបដែលត្រឹមត្រូវ
ជ្រើសរើសមនុស្សដែលត្រឹមត្រូវដោយសារខ្ញុំស្ថិតក្នុងវិស័យ technology ស្រាប់បាទអញ្ចឹងខ្ញុំជាអ្នក raise fund ឯងខ្ញុំជាអ្នក deal ផ្ទាល់ជាមួយអ្នកវិនិយោគហ្មងខ្ញុំដឹងថាអ្នកវិនិយោគគាត់គិតម៉េចបាទចឹងណាអញ្ចឹងវាអាស្រ័យទៅលើអាជីវកម្មដូច tech ដូចខ្ញុំគេមើលទៅលើfounder បាទគេមើលទៅលើអាជីវម្នាក់ហ្នឹងគាត់កើតមកកើតបាទតើស្ថាបនិកមួយហ្នឹងគាត់មោះមុតប៉ុណ្ណាពេលទៅជួបបញ្ហាទៅដាក់មួយដៃទៅស្លាប់អត់បាទអញ្ចឹងអ្នកវិនិយោគត្រូវដឹងថាតោះនេះអត់ចាំបាច់ទៅលូកដៃផ្ទាល់ជាមួយនឹងអាជីវកម្មនេះបាទតោះនេះប្រៀបដូចជាអ្នកអង្គុយនៅផ្នែកខាងក្រោយនៃឡានតាក់ស៊ីអញ្ចឹងបាទអញ្ចឹងម្ចាស់អាជីវកម្មដែលយើងវិនិយោគជាមួយនេះឬក៏ស្ថាបនិកឬក៏ CEO ដែលយើងវិនិយោគជាមួយនេះគាត់គឺជាគេគាត់ជាតៃកង់ឡានបាទចកោតនៅក្នុងគាត់ទេព្រោះគាត់ច្បាស់ជាងយើងដែលជាអ្នកវិនិយោគគាត់ច្បាស់ជាមួយអាជីវកម្មរបស់គាត់អញ្ចឹងបើសិនជាវិនិយោគទៅលើអ្នកណាម្នាក់យើងត្រូវជឿជាក់ទៅលើគេចកោតឡានអលគេកាន់អ្វីដែលយើងត្រូវធ្វើគឺយើងចោលបង្ហាញថាផ្លូវណាត្រង់ផ្លូវណាមិនត្រង់ដល់ប៉ុណ្្នឹងឯងពីព្រោះអ្នកវិនិយោគពីច្រើនគឺគាត់មានបទពិសោធន៍គាត់អត់វិនិយោគទៅលើវិស័យដែលគាត់អត់យល់សោះឯងបាទប៉ុន្តែគាត់មិនមែនទៅធ្វើតែផ្ទាល់ទេគាត់គ្រាន់តែឲ្យជាយោបល់បាទអញ្ចឹងប្រាប់គាត់ថាផ្លូវណាត្រូវផ្លូវណាមិនត្រឹមត្រូវផ្លូវណាលឿនជាងទៅគឺបានហើយប៉ុន្តែអាជីវកម្មនឹងទិសោតគឺគាត់ខ្លួនឯងជាអ្នកកាន់ចកោតឡានបាទអរគុណអញ្ចឹងនិយាយត្រឡប់មកវិញគឺដើម្បីវិនិយោគបានគឺយើងត្រូវមានលុយសន្សំយើងត្រូវមើលដៃគូរបស់យើងបាទហើយយើងក៏លេខមើលទៅអតិថិជនដែរបាទថាយើងអាចលក់ផលិតផលឬក៏អ្វីដែលយើងចង់បញ្ចេញទៅក្នុងអាជីវកម្មរបស់យើងហ្នឹងគេគ្រប់គ្រងអត់បាទមួយទៀតខ្ញុំចង់ជូនបំមាត់ទៀតដែរទៅលើទីផ្សារពេលខ្លះអាជីវកម្មមួយបើសិនជាយើងអត់មើលទៅលើទីផ្សារទេយើងគិតថាអូអាមួយហ្នឹងល្អផលិតផលរបស់យើងសេវាកម្មរបស់យើងដែលប្រកាសឈ្មោះល្អមែនទេប៉ុន្តែគេហៅថា market proof មានន័យថាគេធ្វើការតេស្តទៅលើទីផ្សារបាទគេដាក់អាហ្នឹងទៅលើទីផ្សាររយៈពេល8ខែបាទបើសិនជារយៈពេល8ខែវាអត់ទទួលបាននៅប្រាក់ចំណេញឬទទួលបាននៅលទ្ធផលយ៉ាងមកវិញទេមានន័យថាអាជីវកម្មមួយនឹងចូលកងពេលហើយឬក៏ពិតសង្គមមួយនឹងអត់អាចទទួលយកអាជីវកម្មមួយនឹងបងមកព្រោះ8ខែវាគ្រប់គ្រាន់ឯងសម្រាប់ទទួលបាននៅអ្វីមកវិញណាមួយទៀតចំពោះការបាញ់ចាច់ពីហ៊ុនពីព្រោះបើសិនជានិយាយទៅដល់ការចូលលុយគ្នាប្រកបជាមានហ៊ុនដែរបាទអញ្ចឹងបើសិនជាមនុស្សពីរនាក់ខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាមានម្នាក់តូចម្នាក់ធំបាទបើជាទូទៅគេចូល49 51ឬក៏70 30អីចឹងណាយល់អត់70 30ឲ្យមានម្នាក់ដាច់ចឹងទៅបាទបើគ្នា3នាក់ត្រូវមានពីរនាក់បូកបញ្ចូលគ្នាធំជាងមួយបាទបាទឧទាហរណ៍ថា3 3 40បាទមិនមែន40 20ណាបាទ40 20មែនបាទយើង40ណាគេម្នាក់ទៀត40មិនទៀតម្នាក់ទៀត20បាទដល់ពេលធ្វើការសម្រាប់ទៅលើរឿងមួយម្នាក់40ដូចជាហុំធំដូចគ្នានេះបាទអ្នក40ទី1 A នេះគាត់ថាកុំបាទអ្នក40ទី2គាត់ថាយេសបាទដល់ពេលអញ្ចឹងបូកបញ្ចូលគ្នាទៅអត់មានណាធំណាតូចព្រោះ 40% ដូចគ្នាបាទអញ្ចឹងអាសិតនឹងការសម្រេចបែរទៅលើអ្នក 20% ឯងអ្នក 20% ថាយេសយេសអ្នក 20% ថាណូណូអញ្ចឹងអាហ្នឹងប្រយ័ត្នមែនទែនបាទបាទអញ្ចឹងគួរតែមានការវិនិយោគីដៃគូអីហ្នឹងគឺមាន33បាទ33 40អីទៅ33 40បាទបាទមាន40 20អាហ្នឹងយើងបាក់តិចបាទបើពេញតែ2នាក់ឲ្យមានអ្នកធំអ្នកតូចឲ្យដាច់ពីគ្នាបាទអរគុណបាទនេះកញ្ញាលោកស្រីប្រិមជាទីរាប់អានបាទនេះគឺជាកម្មវិធីនៃចិត្តបង្កើតដែលយើងកំពុងជជែកលើប្រធានបទគួរសន្សំឬក៏វិនិយោគបាទនៅក្នុងកម្មវិធីគឺលោកប៊ុនផាក់ជាម្ចាស់ជាលិភីសក្រិនវិក្មេងជានាយកប្រតិបត្តិក្រុមហ៊ុន Amazon ជាវិក្មិនខ្ញុំបាទរុកគង់ជាអ្នកសម្របសម្រួលឥឡូវនេះចូលដល់សំណួរសំខាន់មួយទៀតតកតងទៅនឹងលោកប៊ុនផាក់ផ្ទាល់ដូចតែបានជម្រាបពីខាងដើមលោកគឺជាម្ចាស់ជាលិភីសក្រិនវិក្មេងមួយដែរតកតងនឹងអ្វីដែលលោកទទួលបានជោគជ័យវាចេញអំពីការសន្សំដោយផ្ទាល់ខ្លួនឯងយ៉ាងម៉េចហើយជោគជ័យនឹងយ៉ាងម៉េចដែលជួនប្រិយម្នាក់ស្រាប់បានបាទខ្ញុំតែងតែប្រាប់ខ្លួនឯងបាទខ្ញុំតែព្យាយាមប្រាប់ខ្លួនឯងទោះបីជាខ្ញុំសន្សំយ៉ាងណាក៏ដោយខ្ញុំមិនអាចខ្លាចជាអ្នកមានទេបាទមិនចឹងទួយសន្សំយ៉ាងណាក៏ខ្លាចជាអ្នកមានដែរអូបាទទោះបីបើសិនជាសន្សំរហូតទៅណាសន្សំរហូតបើសិនជាសន្សំអត់វិនិយោគក៏មានកើតបើសិនជាវិនិយោគតតេអត់សន្សំក៏មានអត់កើតដែរអូបាទអញ្ចឹងត្រូវវិនិយោគនិងសន្សំដល់ដំណាក់គ្នាចំពោះខ្ញុំវិនិយោគសន្សំជាដំណើរមកក្រោយអានេះវាជាអ្វីខ្ញុំបានឆ្លងកាត់ណាវាមិនជាអ្វីដែលខ្ញុំចៃម្លេះជូននេះអ្វីខ្ញុំបានឆ្លងកាត់គឺខ្ញុំសន្សំដើម្បីរួចរាល់សម្រាប់ការចាប់ដាក់ដល់តូចតាចមួយបាទព្រោះខ្ញុំគិតថាខ្លួនខ្វែងបាទហើយខ្លួនមួយបាទអញ្ចឹងយើងអាចលេងមិនក៏បានដែរសំខាន់ឲ្យទៅនៅនោះចំពោះខ្ញុំជួយចិត្ត take risk មែនទេអញ្ចឹងបើខ្ញុំចូលតែប៉ាត់ background របស់ខ្ញុំជាអ្នកធ្វើការដូចគ្នាទេអូបាទខ្ញុំរៀនធ្វើយន្តហោះប៉ាកង់យន្តហោះបាទខ្ញុំរៀនធ្វើយន្តហោះ5ឆ្នាំអូបាទប៉ាកង់យន្តហោះបាទប៉ាកង់យន្តហោះអូវិស័យកង់យន្តហោះបើប៉ុន្តែចេញមកអត់បានធ្វើអាហ្នឹងទេគឺខ្ញុំបិទបថយវាឋានមែនទេគឺខ្ញុំចាប់ផ្ដើមកែ bootstrap មានថាយើងប្រមូលថាវិការពីខ្លួនឯងពីមិត្តភ័ក្តិពីអាជីវកម្មដំបងរបស់យើងឬពីក្រុមគ្រួសារដើម្បីធ្វើការចាប់ផ្ដើមដល់តូចតាចមួយអញ្ចឹងចំពោះខ្ញុំចាប់ផ្ដើម
ដំបូងហ្នឹងគឺខ្ញុំអត់មានអីស្ទេខ្ញុំជាបាត់ដៃទៅទេតែយើងមានការចាប់ដាំតែតូចតាចមួយហើយយើងយកអាហ្នឹងគេតូចតាចដំបូងហ្នឹងបាទតូចតាចដំបូងចំពោះខ្ញុំកាលហ្នឹងខ្ញុំធ្វើ app បាទខ្ញុំធ្វើ app ខ្ញុំមានកម្រិតគ្មានខ្ចីមែនទែនគឺខ្ញុំទៅសេរូបរាង app ដាក់នៅលើក្រដាសទៅហើយខ្ញុំទៅប្រាប់ developer ខ្ញុំថាខ្ញុំចង់បានចេះបាទខ្ញុំចុចអានេះចុចអានេះព្រោះខ្ញុំមិនជា technology ខ្ញុំជា engineer បាទអញ្ចឹងខ្ញុំប្រាប់ឲ្យគេធ្វើទៅបាន product នឹងមកបាទបាន product នឹងមកវាជាការចាប់ដាំដោយតូចតាចព្រោះថាអានេះវាជាវាមិនមែនជាគំនិតទៀតទេវាជាផលិតផលដែលអាចនឹងមាននៅលើទីផ្សារហើយបាទអញ្ចឹងដំបូងចំពោះយើងយើងអាចយកអា idea អាចជាគំនិតរបស់យើងទៅប្រាប់ investor ថាខ្ញុំត្រូវការលុយដើម្បីមកធ្វើអាហ្នឹងឯងបាទយើងត្រូវប្រឹងខ្លួនឯងឲ្យអស់ពីសមត្ថភាពដើម្បីធ្វើ idea គំនិតមួយហ្នឹងទៅជាផលិតផលបន្ទាប់មកយកឲ្យចេញជារូបរាងឲ្យចេញជារូបរាងពីព្រោះថាវាពិបាកណាស់ដែលយើងយកគំនិតរបស់យើងដែលមាននៅក្នុងគូក្បាលទៅសេដាក់នៅលើកណ្ដាលបើស្អីយើងមាន10តម្រាំទៅសេចូលទៅលើកណ្ដាលសល់15ឯងបាទចុះតម្រាំតែអ្នកវិនិយោគដែលយកអាកណ្ដាលនេះទៅឲ្យគាត់មើលឲ្យគាត់មិនយល់យ៉ាងហោចណាស់សល់តែ2ឯងអញ្ចឹងអ្វីដែលចង់បរិຫານជូន10ទៅដល់អ្នកវិនិយោគសល់តែ2ហើយបើសិនជាគាត់មិនមែនជាអ្នកថត់ក្នុងវិស័យនឹងទៀតសោតគឺគាត់ទទួលបានតែមួយឯង 10% នៃអ្វីដែលយើងមាននេះអញ្ចឹងលំបាកមែនទែនដែលថាយើងទៅគេហៅថាទៅ raise fund ជាមួយនឹងទៅប្រមូលទុនជាមួយនឹងអ្នកវិនិយោគដោយគ្រាន់តែមានតែគំនិតមួយបាទអញ្ចឹងការចាប់ដើមទៅតូចតាចំពោះខ្ញុំគឺធ្វើម៉េចប្រឹងឲ្យខ្លាំងដើម្បីបកកោតនៅផលិតផលណាមួយឲ្យចេញជារូបរាងមកសិនពីព្រោះថាពេលដែលយើងមានជាផលិតផលវាបង្ហាញនៅរឿងពីរទី1យើងផឹងអស់យើងមិនមែនយកលុយអ្នកដទៃមកធ្វើទេយើងយកលុយខ្លួនឯងមកធ្វើបាទទី2វាបង្ហាញប្រាប់ investor ដែលជាអ្នកវិនិយោគថាយើងមិនត្រឹមតែមានតែគំនិតទេយើងមានសមត្ថភាពធ្វើគំនិតហ្នឹងឲ្យខ្លាយជាផលិតផលចាស់ស្អីធ្វើដូចមួយដេចឲ្យមានសេរីភាពហិរញ្ញវត្ថុបាទអាចបន្ថែមបន្តិចអាចបន្ថែមបន្តិចអីបន្តិចបាទសេរីភាពផ្នែកវត្ថុដែលយើងគឺនិយាយថាមានទេបាទមាននេះនិយាយបានល្អគាត់និយាយថាសេរីភាពផ្នែកវត្ថុដោយសារតែមានវាជាវាជាគំនិតមួយដែលសពិសពលខ្ញុំអាចដឹងថាខ្ញុំខ្លាចខ្ញុំមានមិនអានខ្លាចជាអ្នកមានទេបាទអ្នកខ្លះគាត់ថាមាន1,000,000ដុល្លារគាត់ខ្លាចជាអ្នកមានអ្នកខ្លះគាត់មានថាមាន1,000,000ដុល្លារមិនគ្រប់គ្រាន់សម្រាប់គាត់ចាយមកជីវិតទេបាទអញ្ចឹងមនុស្សវាអត់មានឲ្យតម្លៃច្បាស់លាស់ទៅការភាពមានបានទេអ្នកខ្លះគឺអនុយមន្តីផ្សេងគ្នាទៅលើភាពមានបានអញ្ចឹងភាពតែសេរីភាពផ្នែករ៉ៃវត្ថុនឹងគឺចង់មានន័យថាចំណូលរបស់យើងបាទច្រើនដងមែនទែនជាជាងចំណាយបាទទោះបីជាយើងចាយយើងចូលប្រហែលក៏ដោយប៉ុន្តែយើងចេញប្រហែលក៏ដោយប៉ុន្តែយើងចូលវាច្រើនដងពេលយើងផាត់លើចំណាយនឹងសល់ច្រើនដងអញ្ចឹងពេលយើងចំណូលរបស់យើងច្រើនជាងចំណាយច្រើនដងយើងមានសេរីភាពផ្នែករ៉ៃវត្ថុហើយបាទអញ្ចឹងសេរីភាពផ្នែករ៉ៃវត្ថុនឹងវាកាត់ឡើងអំពីការបង្កើតនៅអាជីវកម្មឬក៏សេវាកម្មណាមួយដូចគ្នាបាទប៉ុន្តែយើងត្រូវហ៊ានសម័យថាតើសេរីភាពផ្នែកវត្ថុនឹងត្រូវកំណត់ពីឲ្យច្បាស់ថាតើតើនេះត្រូវមេកត្រូវរកចំណូលបានប្រមាណលានឬក៏ប្រមាណសែនក្នុងរយៈពេលប៉ុណ្ណាបាទយើងត្រូវកំណត់អានឹងឲ្យច្បាស់លាស់ដែលយើងអាចជំហានទី1បានពីព្រោះសេរីភាពផ្នែកវត្ថុវានៅដូចជាវាខ្ពស់មែនទែនបាទអញ្ចឹងបើសិនជាយើងថាអូសេរីភាពផ្នែកវត្ថុសេរីភាពផ្នែកវត្ថុអញ្ចឹងអត់ដឹងតែចាប់ដើមមកទេអ្វីដែលអ្នកទាំងអស់គ្នាត្រូវធ្វើគឺមើលទៅលើចំណាយកម្មទី2បាទព្រោះឥឡូវយើងនៅចំណាយកម្មទី1យើងត្រូវមើលចំណាយកម្មទី2ព្រោះយើងអត់មាន short cut ទៅលើភាពជោគជ័យទេអត់មានផ្លូវកាត់ទៅភាពជោគជ័យទេត្រូវតែដើរឡើងចំណាយមកកម្មទៅមកកម្មមកកម្មទៅមកកម្មអញ្ចឹងបើសិនជាអ្នកនរគ្នាដឹងពីគោលការណ៍ក្នុងការសន្សំដឹងពីគោលការណ៍ក្នុងការវិនិយោគដែលយើងនិយាយពីដើមមិញហ្នឹងយកមកសង្ខេបដាក់ក្រដាស់ឡើងវិញមកពីព្រោះថាបើសិនជាអ្នកនរគ្នាអត់កត់វាទុកទេថ្ងៃក្រោយនឹងភ្លេចគ្រាន់តែជាអ្វីដែលហកកាត់ទៅជាអ្នកនរគ្នាទេបាទអញ្ចឹងយល់ពីគោលការណ៍នៃការសន្សំយល់ពីគោលការណ៍នៃការវិនិយោគយើងនឹងឈានទៅដល់សេរីភាពផ្នែកហិរញ្ញវត្ថុនឹងថ្ងៃក្រោយឧបសគ្គច្រើននិយាយតែ2-3ចំណុចបានទេបាទបើទី1វាខ្ញុំចង់ឲ្យអ្នកនរគ្នាពុះពីបាទពុះពីពីព្រោះថានៅក្នុងវិថីសាគិនក៏ដោយធុរកិច្ចក៏ដោយកោស៊ីតូចតាចក៏ដោយវាតែងតែជួបហានិភ័យហើយនឹងពេលខ្លះសូម្បីតែខ្លួនឯងក៏អាចជំនះនៅអារម្មណ៍បាក់ទឹកចិត្តពេលខ្លះដែរពីព្រោះថាគ្មានអ្នកណាម្នាក់ធានាពីអនាគតរបស់យើងទេបាទអញ្ចឹងខ្ញុំតែងតែនិយាយថាបើសិនខ្ញុំជ្រុលខ្លួនហើយខ្ញុំទៅធ្វើវាឲ្យជោគជ័យពីព្រោះថាបើសិនជាយើងអត់បន្តធ្វើវាទេអ្វីដែលយើងបានលះបង់កន្លងទៅរឿងអយុត្តិធម៌ដែលយើងបានជួបលំបាកដែលយើងបានឆ្លងកាត់មនុស្សដែលយើងបានបោះបង់ដើម្បីភាពជោគជ័យរបស់យើងតែបើសិនជាយើងអត់យកអានឹងជាសក្ខីភាពជាអ្វីដែលប៉ះពើសម្រាប់អ្វីយើងបាត់បង់ទេយើងអាចបន្តទៅមុខបានទៀតទេអញ្ចឹងការជំរុញទឹកចិត្តរបស់ខ្ញុំនៅតែមានរហូតហើយវាជាអ្វីដែលចេញពីក្នុងខ្លួនរបស់ខ្ញុំវាមិនជាអ្វីដែលប្រាប់អ្នកឯងត្រូវតែធ្វើទេបាទខ្ញុំងើបពីគេងប្រាប់ឡើងគឺខ្ញុំស្ទុះហ្មងបាទអត់មានម៉ោងដោម៉ោងដោតែម្ដងក៏ស្ទុះដែរគឺក៏អត់មានម៉ោងដោស្ទុះមិនម៉ោងដោទៀតគឺស្ទុះពីលើក្រែតែម្ដងដោយសារតែកោដដៅវាមានបាទអញ្ចឹងវាអត់ចាំបាច់នេះអាកោដដៅវាធ្វើឲ្យយើងភ្ញាក់រៀងរាល់ព្រឹកតែម្ដងអានេះជាការជំរុញទឹកចិត្តបើមិនជាអ្នកនរគ្នាមានការជំរុញចិត្តដល់កម្រិតហ្នឹងអ្នកនរគ្នាធ្វើអីក៏មិនខ្សោយជាងគេដែរបាទហើយតែចាំថាអ្នកដែលឆ្លាតជាងយើងអ្នកដែលមានបានជាងយើងអ្នកដែលឧស្សាហ៍ជាងយើងនៅតែកំពុងខំប្រឹងនៅឡើយ
ហេតុអ្វីយើងនៅតែថត់នៅក្នុងកលាទេសាមួយដែលលំបាកគិតថាខ្លួនឯងលំបាកណាតែបើខ្លួនកុំថ្នមខ្លួនពេកកុំថ្នមទៅប្រឹងឲ្យខ្លាំងអ្នកទាំងអស់គ្នានឹងខ្លាចដូចជាមនុស្សជំនាញនឹងខ្លាចជាមនុស្សពូកែក្នុងវិស័យរបស់អ្នកទាំងអស់គ្នាហើយព្យាយាមរកអ្នកឲ្យឃើញអាថលឡេនរបស់អ្នកទាំងអស់គ្នាហូរក្នុងវិស័យដាក់អាណាត្រូវណាអញ្ចឹងពេលខ្លះតែខ្ញុំបាននិយាយកន្លងទៅហ្នឹងគឺអ្នកខ្លះគាត់មានបទពិសោធន៍ឬក៏មានតិចនិចឬគេហៅថាភាពប៉ុនប្រសប់ពីកំណត់របស់គាត់គាត់អត់បានជួបរឿងទាំងអស់ហ្នឹងគុំគិតថាខ្លួនអត់មានភាពប៉ុនប្រសប់មកពីខ្លួនឯងជួបមនុស្សនឹងរឿងរ៉ាវតិចពេកហូរអត់ឃើញអ្វីដែលជាភាពប៉ុនប្រសប់របស់ខ្លួនឯងពីកំណត់ខ្ញុំតែដល់អាជីវកម្មតូចតូចបើលក់ចាប់ហួយយកវាយចូលលក់ចេញយកលុយចំណេញដល់កប៉ៅពីព្រោះថាអាជីវកម្មច្រើនមែនទែនទៅលើការអាជីវកម្មលក់រាយក៏វាជាអាជីវកម្មមួយល្អដែរវាអត់មានហានិភ័យទេមិនមែនតែយើងបង្កើតផលិតកម្មអីទេក្នុងវិស័យកសិកម្មក៏ការវិនិយោគតិចតួចដែរហើយប្រាក់ចំណូលគេហៅថាវត្តនៃការទទួលបានប្រាក់ចំណេញភាគលាភមកវិញក៏វាខ្លីដែរអ្នកខ្លះ3ខែទៅ6ខែអាចបានប្រាក់ចំណេញមកវិញហើយអញ្ចឹងវាចាំបាច់ទៅវិនិយោគ long term ទេយើងវិនិយោគបានប្រាក់ចំណេញទៅយើងបង្កើនអាជីវកម្មរបស់យើងទំហំអាជីវកម្មរបស់យើងមួយកម្រិតទៅមួយកម្រិតទៅបាទខ្ញុំគិតថាយកផលិតផលដែលគេមានស្រាប់តែគេមានទីផ្សារស្រាប់ពីព្រោះថាបើសិនជាយើងយកផលិតផលដែលមានគេឈ្មោះល្បីយើងត្រូវចាយលុយទៅលើ marketing ដែរអញ្ចឹងបើសិនជាយើងមានប្រាក់តិចតួចប៉ុណ្ណឹងខ្ញុំគិតថាគ្រប់គ្រាន់សម្រាប់ការចាប់ផ្ដើមដល់តូចតាចមួយគឺចាយចាយបន្តទៅលើផលិតផលផ្សេងៗអ្នកនាងទៅដឹងថាខ្ញុំតែនិយាយថាបើសិនជាអ្នកនរគ្នាអត់ចេះធ្វើនំប៉ាវទេបាទបាទត្រូវអ្នកនរគ្នាបើសិនជាអ្នកនរគ្នាអត់មានម្សៅទេបាទអ្នកនេះត្រូវចេះធ្វើនំបាទបើសិនជាអ្នកនរគ្នាអត់ចេះធ្វើនំទេអ្នកនេះត្រូវចេះលក់នំអញ្ចឹងគេមាននំច្រើនហើយអ្នកនរគ្នាលក់បាទគេមានផលិតផលគេមានសេវាកម្មច្រើនអ្នកនរគ្នាលក់ឲ្យអ្នកនរគ្នាតាំងចិត្តលក់ហើយទាំងអស់នេះអាចមានសមត្ថភាពក្នុងការលក់បាននិងប្រកបបានប្រាក់ចំណេញច្រើនអូបាទអញ្ចឹងណា business ដូចប្រភេទខាងអ្នកចែកចាយបន្តទូទាំងប្រទេសអីផ្សេងៗណាចំពោះខ្ញុំខ្លួនឯងក៏ថា business ដែលចំណេញ 10% ខ្ញុំចំណេញ 13% ឲ្យ 7% គេចំណេញចុះអញ្ចឹង 7% ហ្នឹងគឺជាគេគឺជាអ្វីដែលអ្នកត្រូវយកនេះគេមាន 7% ឲ្យយើងសំខាន់គេមានសមត្ថភាពក្នុងការលក់អត់បាទបាទអញ្ចឹងផលិតផលខ្លះគេមានទីផ្សារគេមានមុខមាត់គេមាន branding នៅលើទីផ្សាររួចទៅហើយគ្រាន់តែបណ្ដាញនៃការលក់គេគឺអត់ទាន់មានកម្រិតទូលំទូលាយប៉ុណ្ណោះទេអញ្ចឹងស្វែងរកផលិតផលណាមួយដែលអាចពង្រីកទៅលើទីផ្សារបានហើយយកផលិតផលទៅធ្វើការចែកចាយបន្តឬលក់រាយទៅនៅទទួលបានប្រាក់ចំណេញហើយបាទសូមជាអនុសាសន៍ចុងក្រោយតទៅប្រធានបទគួរសន្សំឬវិនិយោគមួយនាទីបាទមួយនាទីខ្ញុំមានពាក្យមួយដែលខ្ញុំចង់និយាយបើសិនខ្ញុំមិននិយាយនេះក៏ស្ដាយក្រោយដែរបាទទីមួយតាក់ទងជាមួយនឹងគោលការណ៍នៃការចំណាយចំណាយរបស់ខ្ញុំចង់អ្នកនរគ្នាកាត់ប្រាក់មួយចំណែកបាទអាច15ទៅ25%នៃចំណូលរបស់អ្នកនរគ្នាទៅធ្វើការសន្សំសិនទាំងអស់គ្នាព្យាយាមធ្វើវាឲ្យបានទោះបីជាយើងជួនកាលវាអត់មានប្រាក់គ្រប់គ្រាន់សម្រាប់ការសន្សំក៏ដោយប៉ុន្តែកាត់ប្រាក់សន្សំសិនប្រាក់ដែលគួរសន្សំសិនយកទៅធ្វើការចំណាយពីព្រោះចំណាយខ្លះវាជាចំណាយមិនចាំបាច់ទេឧទាហរណ៍ការកំសាន្តឧទាហរណ៍ថាតាក់ទងជាមួយនឹងសម្ភារបំពេញអីផ្សេងៗណាអញ្ចឹងចំពោះខ្ញុំចង់អ្នកនេះកាត់ចំណូលរបស់អ្នកនរគ្នាជា5ផ្នែកផ្នែកទី1គឺលើការសន្សំអាចកាត់ជា20ទៅ25%ឬក៏ 15% ទៅលើការសន្សំបាទចំណុចទី2គឺ 50% ទៅលើប្រាក់ចំណាយប្រចាំឆ្នាំប្រចាំថ្ងៃប្រាក់ចំណាយចាំបាច់ទៅលើការហូបចុកទៅលើការស្នាក់នៅទៅលើការធ្វើដំណើរទៅលើការស្លៀកពាក់អញ្ចឹងអាចប្រាក់ចំណេញប្រាក់ចំណាយទៅលើភាពចាំបាច់ហ្នឹងកាត់ពី 50% បាទបាទគឺ 10% ទៅលើការសិក្សាកុំភ្លេចការសិក្សាឲ្យសោះពីព្រោះថាគ្មានការវិនិយោគណាដែលប្រសើរជាងការវិនិយោគទៅលើខ្លួនឯងទេអញ្ចឹងព្យាយាមរៀនចំណេះចំណាញថ្មីថ្មីរហូតពិភពលោកកាន់តែទៅមុខហើយបើមិនជាយើងអត់បាក់ចិត្តទៅលេរៀនអ្វីដែលថ្មីទេយើងនឹងថយក្រោយដល់ខ្លួនឯងបាទត្រង់នោះមានន័យថារៀនអ្វីដែលថ្មីមិនមែនសម្ដៅលើរៀនចំណេះទូទៅឬមហាវិទ្យាល័យអត់មិនមែនទៅលើនេះទេមហាវិទ្យាល័យវាជាចំណេះដឹងគ្រឹះតែអ្នកនេះអាចរៀនជំនាញផ្សេងៗបានខ្ញុំគិតថាជំនាញដែលល្អល្អជាច្រើនទៅលើបណ្ដាញសង្គមទៅលើបណ្ដាញអ៊ីនធឺណិតអីផ្សេងៗអ្នកនេះអាចចំណាយពេលតែ2ខែទេទៅលើវគ្គសិក្សាខ្លីឧបាធាតទៅជាមួយការគ្រប់គ្រងលំហូរសាច់ប្រាក់ឬក៏ទៅលើការគ្រប់គ្រងបុគ្គលិកឬក៏ទៅលើការគ្រប់គ្រងទៅលើការក្រុមហ៊ុនទៅលើអីផ្សេងៗណាអញ្ចឹងជំនាញផ្សេងៗទាំងអស់ហ្នឹងបើសិនជាអ្នកនេះដាក់ចិត្តរៀនតែ2ខែគឺចេះហើយដឹងពីគោលការណ៍មូលដ្ឋានផ្សេងៗទៅលើរឿងទាំងអស់ហ្នឹងយើងមិនមែនជាអ្នកជំនាញតែយើងត្រូវដឹងយើងជាម្ចាស់អាជីវកម្មយើងត្រូវដឹងអញ្ចឹងយើងមិនមែនជំនាញដូចគេទៅរៀននៅសាកលវិទ្យាល័យគ្រប់សាកលវិទ្យាល័យទេប៉ុន្តែយើងដឹងតែពីមូលដ្ឋានគ្រឹះនៃជំនាញមួយៗទៅចំណាយពេលតែ2ខែដើម្បីរៀនពីវានឹងក្លាយជាជំនាញហើយចំពីចំណុចទៀតទៅលើ entertainment តែ 10% បានហើយទៅការដើរហើរទៅលើការកំសាន្តហ្នឹង 10% 15% គឺទៅលើការធ្វើបុណ្យធ្វើទានដែលយើងហៅថាចំណាយពុំចាំបាច់ធ្វើបុណ្យធ្វើទានការដើរកំសាន្តផ្សេងៗ